ជារៀងរាល់ឆ្នាំព្រឹត្តិការណ៍សមរាត្រីតែងតែកើតមានពីរដងគឺនៅរដូវប្រាំងកាលឡើងនៅខែមីនានិងសមរាត្រីរដូវវស្សាកាលឡើងនៅខែកញ្ញាតាមការសិក្សារបស់អ្នកស្រាវជ្រាវនៃមជ្ឈមណ្ឌលស្រាវជ្រាវនិងអង្គការឯកសារអង្គរនៃអាជ្ញាធរជាតិអប្សរាបានឲ្យដឹងថាសមរាត្រីនារដូវប្រាំងនៅតំបន់អាស៊ីអាគ្នេយ៍ឆ្នាំ2019នេះនឹងត្រូវចំថ្ងៃទី20ខែមីនាខាងមុខនេះបើតាមទំព័រ Facebook ផ្លូវការរបស់អាជ្ញាធរជាតិអប្សរាសមរាត្រីជាវេលាដែលថ្ងៃនឹងយប់មានរយៈពេលស្ទើរតែស្មើគ្នាក្រៅពីនេះខែខ្លះថ្ងៃមានរយៈពេលវែងជាងយប់ហើយខ្លះទៀតយប់មានរយៈពេលវែងជាងថ្ងៃវិញករណីពិសេសនៅអង្គរវត្តវិញនេះវេលាថ្ងៃនិងយប់មានរយៈពេលស្មើគ្នានេះហើយសមរាត្រីព្រះអាទិត្យនឹងរះចំកំពូលកណ្ដាលនៃអង្គរវត្តនាព្រឹកព្រលឹមស្រាងស្រាងដែលយើងអាចមើលឃើញពីខ្លោងទ្វារកណ្ដាលនៃគុតរាជខ្លោងទ្វារធំខាងលិចចាប់ពីម៉ោង 5:50 នាទីរហូតដល់ម៉ោង 7 ព្រឹកនៅថ្ងៃប្រហ័ស1រោចខែផល្គុនឆ្នាំចសម្រាប់តសពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី21ខែមីនាឆ្នាំ2019នេះជាអច្ឆរិយកម្មរបស់អង្គរវត្តដែលបានស្ថាបនាឡើងដោយមានការសិក្សាគន់គូរយ៉ាងល្អិតល្អន់របស់អ្នកប្រាជ្ញបណ្ឌិតនាសម័យអង្គររួមផ្សំគ្នារវាងទ្រឹស្ដីគណិតសាស្ត្រវិស្វកម្មនិងតារាសាស្ត្រនេះគឺជាហេតុផលវិទ្យាសាស្ត្រមួយដែលបំពេញចម្លើយចំពោះសំណួរដែលសួរមិនចេះចប់ថាហេតុដូចម្ដេចបានជាអង្គរវត្តបែរមុខទៅទិសខាងលិចដើម្បីស្វែងយល់ពីអច្ឆរិយកម្មនេះសូមសាធារណជនភ្ញៀវជាតិនិងអន្តរជាតិអញ្ជើញទស្សនាតាមការគួរ